សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនៅក្នុងវីដេអូនេះខ្ញុំបានផលិតនៅវីដេអូមួយទៀតហើយដែលនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីវិធីសាស្ត្រ6យ៉ាងដើម្បីចងចាំពាក្យថ្មីបានឆាប់រហ័សអញ្ចឹងគឺនៅក្នុងមេរៀននេះគឺយើងនិយាយអំពីវិធីសាស្ត្រ6យ៉ាងដែលធ្វើឲ្យយើងនឹងអាចចងចាំពាក្យថ្មីបានយ៉ាងឆាប់រហ័សហើយបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមិនទាន់បានជួយចុច like ចុច share ឬក៏ចុចសញ្ញាកណ្ដឹងហើយនឹងចុច subscribe ទៅដល់ channel របស់ខ្ញុំបាទទេសូមមេត្តាបងប្អូនទាំងអស់គ្នាជួយចុចផងដើម្បីឲ្យវីដេអូរបស់ខ្ញុំបាទនេះបានចែកចាយទៅដល់បងប្អូនមិត្តរួមជាតិយើងទាំងអស់គ្នាគឺដើម្បីធ្វើជាចំណេះដឹងបន្តិចបន្តួចសម្រាប់ពួកគេអូខេតោះឥឡូវនេះយើងចូលទៅដល់ការសិក្សាទាំងអស់គ្នាតាក់ទងជាមួយនឹងវិធីសាស្ត្រទាំង6យ៉ាងដើម្បីធ្វើឲ្យយើងនឹងឆាប់ចាំពាក្យថ្មីបានឆាប់រហ័សអូខេតោះឥឡូវយើងមើលចំណុចទី1នេះគេសួរថាតើអ្នកគួរធ្វើយ៉ាងណាដើម្បីចងចាំពាក្យថ្មីបានលឿនអញ្ចឹងគេចង់សួរយើងហើយគេថាតើយើងគួរតែធ្វើយ៉ាងណាដើម្បីចងចាំពាក្យថ្មីហ្នឹងឲ្យបានលឿនតោះឥឡូវយើងមើលទាំងអស់គ្នាតាក់ទងជាមួយនឹងចំណុចទាំង6យ៉ាងដែលធ្វើឲ្យយើងនឹងអាចចងចាំពាក្យថ្មីបានលឿនអូខេឥឡូវនេះគឺយើងមើលចំណុចទី1ដែលទី1នេះគឺយើងមានន័យថាស្វែងរកអត្ថន័យរបស់ពាក្យអញ្ចឹងនៅចំណុចទី1នេះដើម្បីចងចាំពាក្យថ្មីបានល្អទី1យើងត្រូវចេះស្វែងរកអត្ថន័យរបស់ពាក្យណាអត្ថន័យរបស់ពាក្យនេះគឺចង់និយាយថាតើពាក្យនោះវាមានន័យយ៉ាងម៉េចមាននិយមន័យយ៉ាងម៉េចមានថ្នាក់ពាក្យអីអញ្ចឹងណាហើយយើងអាចធ្វើការបកប្រែពាក្យនោះផងដែរណាហើយនៅចំណុចទី2នេះគឺមានន័យថាប្រើពាក្យទាំងអស់នោះនៅក្នុងជីវភាពប្រចាំថ្ងៃអញ្ចឹងគឺដើម្បីយើងចងចាំពាក្យថ្មីបានល្អគឺយើងត្រូវតែប្រើពាក្យទាំងអស់នោះនៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងតែយើងប្រើវាមិនគឺទីមួយយើងអាចវឹកហាត់និយាយឬក៏បើសិនជាតាក់ទងជាមួយនឹងរបស់ដែលយើងប្រើប្រាស់ប្រចាំថ្ងៃបងប្អូនអាចបិទណាបិទនៅលើរបស់នោះឧទាហរណ៍ដូចជាពាក្យថា fan ណា fan កង្ហាអញ្ចឹងបងប្អូនអាចសរសេរពាក្យ fan ហ្នឹងនៅហើយបិទនៅលើកង្ហាហ្នឹងអញ្ចឹងដើម្បីឲ្យយើងចាំបានល្អហើយឧទាហរណ៍ថាឥឡូវពាក្យថា television ណាទូរទស្សន៍អញ្ចឹងបងប្អូនអាចសរសេរពាក្យtelevision ហ្នឹងហើយបិទនៅលើទូរទស្សន៍ហ្នឹងទៅណាហើយដូចជា chair អញ្ចឹងយើងកៅអីយើងសរសេរពាក្យ chair អញ្ចឹងមក door ឃើញទេមានពាក្យ pen ruler computer desk អញ្ចឹងណាបងប្អូនអាចសរសេរពាក្យថ្មីហ្នឹងគឺដាក់នៅលើវត្តរបស់របរដែលយើងប្រើប្រាស់ប្រចាំថ្ងៃហ្នឹងហើយជាពិសេសគឺបងប្អូនត្រូវវឹកហាត់និយាយពាក្យនោះផងដែរណានៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងអូខេឥឡូវយើងចូលដល់ចំណុចទី3មានន័យថាព្យាយាមបង្កើតពាក្យនោះជាប្រយោគអញ្ចឹងកន្លែងនេះគឺដូចជាខ្ញុំបានបញ្យល់នៅចំណុចទី2អញ្ចឹងដែរណាគឺបងប្អូនអាចព្យាយាមបង្កើតពាក្យអញ្ចឹងគឺយើងអាចព្យាយាមបង្កើតពាក្យនោះទៅជាប្រយោគណាអញ្ចឹងយើងបង្កើតពាក្យឲ្យទៅជាប្រយោគឧទាហរណ៍ថាឥឡូវយើងមានរៀនពាក្យថ្មីមួយឧទាហរណ៍ថាដូចជាពាក្យថា chair អញ្ចឹងទៅណាអញ្ចឹងគឺយើងព្យាយាមសរសេរពាក្យ chair ហ្នឹងឲ្យទៅជាប្រយោគឧទាហរណ៍ថា I sit on the chair អញ្ចឹងទៅខ្ញុំអង្គុយនៅលើកៅអីអញ្ចឹងណាឬក៏យើងប្រើពាក្យឧទាហរណ៍យើងចង់ចេះពាក្យថ្មីថា computer អញ្ចឹងយើងអាចនិយាយថាI go to buy computer អញ្ចឹងទៅខ្ញុំទៅទិញ computer អីចឹងទៅណាអញ្ចឹងបងប្អូនអាចបង្កើតប្រយោគដោយប្រើពាក្យថ្មីដែលបងប្អូនទៅតែនឹងរៀននោះអូខេហើយចំណុចទី4នោះគឺគេដាក់ថាលេង game ដោយប្រើប្រាស់ពាក្យនោះអញ្ចឹងគឺយើងអាចលេង game ណាអញ្ចឹងគឺព្យាយាមនៅក្នុងការលេង game ដោយប្រើប្រាស់ពាក្យទាំងអស់នោះអញ្ចឹងយើងលេង game ណាដោយប្រើប្រាស់ពាក្យថ្មីដែលយើងបានរៀននោះអូខេមួយទៀតចំណុចទី5ណាចំណុចទី5គឺយើងរៀនគេដាក់ថាសន្សំកុំបំបោអញ្ចឹងមានន័យថាការរៀនរបស់យើងគឺបងប្អូនមិនបាច់លឿនពេកទេចង់និយាយថាយើងរៀនដោយសន្សំ
ចឹងយើងអាចកំណត់នៃការរៀនរបស់យើងឧទាហរណ៍ថាឥឡូវមួយថ្ងៃយើងរៀនប៉ុន្មានពាក្យណាឧទាហរណ៍ថាមួយថ្ងៃយើងរៀនឲ្យចេះ5ពាក្យឬក៏6ពាក្យអីចឹងទៅចឹងគឺយើងកំណត់បាច់រៀនលោពេកទេណាបងប្អូនអរគ្នាតិចរៀនច្រើន10ទៅ20ពាក្យអញ្ចឹងទៅវាអត់អាចធ្វើឲ្យបងប្អូនចងចាំបានល្អទេអញ្ចឹងគឺយើងរៀនតិចកុំប្រញាប់ខ្លាំងពេកណាអូខេឥឡូវយើងចូលដល់ចំណុចទី6ណាចំណុចទី6នេះគឺមានន័យថាយើងត្រូវចូលគេងណាយើងត្រូវដេកឲ្យបានគ្រប់គ្រាន់អញ្ចឹងនៅពេលដែលយើងដេកបានគ្រប់គ្រាន់គេងបានគ្រប់គ្រាន់ហើយការចងចាំរបស់យើងហ្នឹងក៏វាបានល្អដែរអូខេឥឡូវនេះគឺវិធីសាស្ត្រទាំង6នេះមានន័យថាទី1គឺស្វែងរកអត្ថន័យរបស់ពាក្យហើយទី2គឺយើងប្រើប្រាស់ពាក្យនោះនៅក្នុងប្រយោគប្រចាំថ្ងៃហើយទី3គឺមានន័យថាព្យាយាមបង្កើតពាក្យនោះជាប្រយោគហើយទី4មានន័យថាលេងហ្គេមដោយប្រើប្រាស់ពាក្យទាំងអស់នោះហើយនិងទី5មានន័យថាយើងត្រូវរៀនពាក្យនោះដោយសន្សំណាកុំចាក់កុំលឿនពេកណាហើយទី6មានន័យថាគឺយើងត្រូវគេងឲ្យបានគ្រប់គ្រាន់អូខេឥឡូវនេះគឺមេរៀនតាក់ទងជាមួយនឹងការរៀនពាក្យធ្វើយ៉ាងណាឲ្យឆាប់ចាំឬក៏ចាំបានលឿននេះមានន័យថាក៏បានឈានចូលមកដល់ទីបញ្ចប់ដែរហើយបងប្អូនទាំងអស់គ្នាអាចមើលនៅក្នុងវីដេអូរបស់ខ្ញុំជាច្រើនទៀតដែលខ្ញុំបានបង្រៀនបងប្អូនតាក់ទងជាមួយនឹងការសិក្សាភាសាអង់គ្លេសប៉ុន្តែនៅក្នុងមេរៀននេះគឺខ្ញុំដកឃ្លាបន្តិចដើម្បីធ្វើឲ្យបងប្អូនទាំងអស់គ្នានឹងមានឱកាសស្វែងយល់អំពីវិធីសាស្ត្រតិចតួចដែលតាក់ទងជាមួយនឹងការចងចាំពាក្យអូខេអញ្ចឹងខ្ញុំសូមអរគុណហើយសម្រាប់ការយកចិត្តទុកដាក់ស្ដាប់ពីសំណាក់បងប្អូនទាំងអស់គ្នា